ួជុំជួបស្របពេលត្រូវបែកគ្នាសុំតបពំងារបងអូវេលៀននៅលូលូលុយសូខ្លួនអញលេចមិនដោះលែងស្រីខំត្រដបន្តតាមានណៃវៃស្រឡាញ់ស្រីបែជាឲ្យគេថែអូមកមិនអង្គចិត្តក៏មិនចង់បែប្រងវេលាយើងស្រឡាញ់គ្នាលឿនពេកស្រីសុំមេឲ្យខ្ញុំបែកែកំពុងជូពេលវេលាមិនសាសមឲ្យខ្ញុំស្រឡាញ់ស្រីព្រោះតែវៃវៃបងគ្មានតាមចិត្តអូនប្រាថ្នាសុំទៅផងមិនអាចកំដរអូន